ប្រធានក្រុមជម្រើសជាតិបាល់ទាត់ថៃបានប្រកាសលាលែងពីតំណែងដើម្បីបង្ហាញការទទួលខុសត្រូវចំពោះឧបតវហេតុហិង្សាដែលកើតមានឡើងនៅក្នុងជំនួបដាច់ព្រាត់ស៊ីហ្គេមជាមួយឥណ្ឌូនេស៊ីក្នុងប្រទេសកម្ពុជាប៉ុន្តែសហព័ន្ធកីឡាបាល់ទាត់អាស៊ីប្រកាសថារឿងរ៉ាវនេះមិនចប់ត្រឹមនឹងទេ ភ្លាមៗក្រោយពីក្រុមជម្រើសជាតិបាល់ទាត់បរតថៃបានវិលទៅដល់ប្រទេសថៃវិញប្រធានក្រុមជម្រើសជាតិថៃបានប្រកាសទទួលខុសត្រូវទៅលើឧបតវហេតុហិង្សាក្នុងជំនួបប្រកួតស៊ីហ្គេមវគ្គដាច់ព្រាត់រវាងថៃនិងឥណ្ឌូនេស៊ីដោយប្រកាសលាលែងពីតំណែងនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានកីឡាថៃមែនស្តែននៅលើ ដែលត្រូវបានគេស្គាល់ថាជាប្រធានក្រុមជម្រើសជាតិថៃនិងជាអនុប្រធានសមាគមបាល់ទាត់ថៃបានប្រកាសលាលែងពីតំណែងប្រធានក្រុមជម្រើសជាតិថៃដើម្បីបង្ហាញទំនួលខុសត្រូវរបស់លោកក្រោយផ្ទុះការរិះគន់យ៉ាងចាស់ដៃពេញអាស៊ានសូម្បីតែប្រព័ន្ធផ្សព្វផ្សាយពិភពលោកដូចជា BBC និង Reuters ជាដើមក៏បានបង្ហាញអំពីករណីហិង្សានៃការកើតមានរវាងការប្រកួតកីឡាបាល់ទាត់បរតស៊ីហ្គេមឆ្នាំ 2023 រវាងថៃនិងឥណ្ឌូនេស៊ី ដែលបានបង្កើតជាហិង្សានៅលើទីលានតែម្ដងលោកបានសម្រេចចោះចេញពីដំណែងជាប្រធានក្រុមអុយ23ថៃដើម្បីទទួលខុសត្រូវហើយលិខិតលាលែងផ្លូវការនឹងត្រូវដាក់ជូនសហព័ន្ធកីឡាបាល់ទាត់នៅពេលបន្ទាប់ដែលឡាយសម្រាប់គ្រូបង្វឹកក្រុមបាល់ទាត់ជម្រើសជាតិថៃអាយុក្រោម 23លោកអ៊ីសារ៉ាស្រីថារ៉ូត្រូវបានប្រកាសថានៅតែបន្តទទួលបានឱកាសដើម្បីដឹកនាំក្រុមជម្រើសជាតិថៃប៉ុន្តែត្រូវតែធ្វើកិច្ចសន្យាថា ដឹកនាំកូនក្រុមឲ្យចេះគ្រប់គ្រងអារម្មណ៍ឲ្យប្រសើរនិងជៀសវាងកុំឲ្យកើតមានករណីហិង្សាជាលើកទី2លោកអ៊ីសារ៉ាស្រីថារ៉ូថ្លែងថាក្នុងនាមខ្ញុំជាគ្រូបង្វឹកក្រុមអុយ23គឺក្រុមយើងតាំងចិត្តឈ្នះមេដាយមាសលើកនេះប៉ុន្តែការប្រកួតក្នុងថ្ងៃនេះមានភាពនឿយហត់និងកត្តាជាច្រើនទើបឈានដល់មានការរឿងប្រតិបត្តិគ្នាក្នុងនាមខ្ញុំជាគ្រូបង្វឹកខ្ញុំសូមទោសប្រជាជនថៃចំពោះឧបតវហេតុនេះដោយឡែក លោកឧត្តមសេនីយ៍សំយុទ្ធភុំផាមួងប្រធានសមាគមកីឡាបាល់ទាត់ថៃបានលើកឡើងអំពីការផ្ទុះហិង្សាលើទីលានរវាងថៃនិងឥណ្ឌូនេស៊ីថាចំពោះហេតុការណ៍ដ៏ជំរងចម្រាស់ខ្ញុំត្រូវតែសុំទោសអ្នកគ្រប់គ្រងបាល់ទាត់សុំទោសប្រជាជនថៃខ្ញុំបានណែនាំក្រុមអំពីការគ្រប់គ្រងអារម្មណ៍ការបង្រៀនអំពីអាកប្បកិរិយាជាពិសេសនៅសហការជាមួយគ្រូបង្វឹកដើម្បីយកចិត្តទុកដាក់លើបញ្ហានេះ ទោះបីជាមានការអះអាងបែបនេះក្តីឬក៏មានការប្រកាសទទួលខុសត្រូវចោះចេញពីដំណែងក្តីសហព័ន្ធកីឡាបាល់ទាត់អាស៊ីហៅកាត់ថា AFC បានប្រកាសថាខ្លួននឹងបើកការស៊ើបអង្កេតនិងដាក់ពិន័យនៅក្នុងករណីដកឃើញអ្នកនៅពីក្រោយដែលជំរុញឲ្យកើតមានវិវាទអំឡុងពេលប្រកួតស៊ីហ្គេមបែបដាច់ព្រាត់នៅកម្ពុជាអ្នកនាំពាក្យ AFC បានប្រាប់រយទ័រអំពីរឿងអាស្រូវរវាងក្រុមជម្រើសជាតិថៃនៅក្នុងពេលប្រកួតជាមួយឥណ្ឌូនេស៊ីថា AFC មានការខកចិត្តចំពោះភាពចលាចលក្នុងពេលប្រកួតស៊ីហ្គេមក្នុងវគ្គដាច់ព្រាត់ AFC សង្កត់ធ្ងន់លើសារៈសំខាន់នៃការលេងដោយយុត្តិធម៌ការគោរពស្រឡាញ់គ្នាទៅវិញទៅមកចំពោះអត្តពលិកហើយនឹងមិនអត់អោនចំពោះអំពើហិង្សាបែបនេះទាល់តែសោះទោះបីជាកម្មវិធីស៊ីហ្គេមមិនត្រូវបានរៀបចំដោយសហព័ន្ធកីឡាបាល់ទាត់អន្តរជាតិក៏ដោយប៉ុន្តែដោយសារការប្រើប្រាស់អ្នកដឹកនាំរបស់សហព័ន្ធកីឡាបាល់ទាត់អាស៊ីគឺអាចដើរតួក្នុងការដាក់ពិន័យ ព្រោះវាប៉ះពាល់ដល់មុខមាត់របស់សហព័ន្ធហើយការផាកពិន័យនិងការហាមឃាត់ជនល្មើសជាដើមត្រូវតែធ្វើឡើងដាច់ខាតពីខ្ញុំបាទនារ៉ាអង្គភាពសារព័ត៌មានស្វីបញូនិងវេសធីវីស្ដែងតែម្ដងស្ត្រីដែលកំពុងតែជិះកង់3ម្នាក់ត្រូវបានក្រុមចោរឆក់ធ្វើសកម្មភាពឆក់កបបដៃរហូតធ្លាក់ពីលើកង់3យ៉ាងរន្ធត់ វីដេអូស្ដែងៗថតចេញពីកាមេរ៉ាសវត្ថិភាពបង្ហាញពីសកម្មភាពចោរឆក់កាបូបពីស្ត្រីរងគ្រោះម្នាក់បណ្ដាលឲ្យធ្លាក់ពីលើកង់3ឥណ្ឌាយ៉ាងរន្ធត់នៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីសង្កាត់ទឹកថ្លាខណ្ឌសែនសុករាជធានីភ្នំពេញដែលសកម្មភាពនេះបានកើតឡើងនៅវេលាម៉ោង10ព្រឹកថ្ងៃទី16ខែឧសភាឆ្នាំ2023ហេតុការណ៍នេះបានបង្ហោះដោយគណនី Facebook ដែលមានឈ្មោះថារតនាវីគូមានរយៈពេល7មួយនាទីរួមទាំងបានភ្ជាប់នៅក្លឹមសាថាចៅឆក់កាបូបអ្នកជិះរ៉ឺម៉កកង់3កាលពីថ្ងៃទី16ខែឧសភាឆ្នាំ2023លើផ្លូវសហព័ន្ធរុស្ស៊ីវេលាម៉ោង10ព្រឹកសូមបងប្អូនអ្នកជិះរ៉ឺម៉កកាន់កាបូបទាំងអស់ប្រុងប្រយ័ត្នឲ្យបានខ្ពស់តាមរយៈវីដេអូនេះសង្កេតឃើញថាមានក្រុមចៅដៃឆើត
ដែលមើលតាមរយៈ comment បានបញ្ជាក់ថាក្រុមចៅនេះមានគ្នាប្រមាណជា4នាក់បានធ្វើសកម្មភាពឆក់យកកាបូបពីស្ត្រីវ័យចំណាស់ដែលជាជនរងគ្រោះបណ្ដាលឲ្យធ្លាក់ពីលើកង់3យ៉ាងរន្ធត់ហើយពួកក្រុមចៅទាំងនោះក៏បានជិះរត់គេចខ្លួនបាត់ស្រមោលភ្លាមភ្លាមតែម្ដងយ៉ាងណាមិញបន្ទាប់ពីឃើញនៅវីដេអូនេះហើយមហាជនអ្នកនិយមលេងបណ្ដាញសង្គមភ្ញាក់ផ្អើលនិងតក់ស្លុតជាខ្លាំងរួមទាំងបានអំពាវនាវដល់ប្រជាពលរដ្ឋត្រូវបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ពេលជិះម៉ូតូកង់3ឬធ្វើដំណើរតាមដងវិថីនានាគ្រប់ទីកន្លែងនិងគ្រប់ពេលវេលានិងជាពិសេសសំណូមពរឲ្យសមត្ថកិច្ចពាក់ព័ន្ធតាមចាប់ក្រុមចោរឆក់យ៉ាងអនាធបត័យនេះឲ្យបានដើម្បីយកមកផ្ដំទាទោសតាមផ្លូវច្បាប់ផងដែរនាងខ្ញុំអានស្រីណែតពីសារព័ត៌មាន Swift News និង Best TV ទឹកចិត្តល្អកម្ររកបានបរិះម្នាក់ដែលជាអ្នកលក់ខ្ចៅស្ងោមួយរូបកំពុងត្រូវបានមហាជនអ្នកនិយមលេងបណ្ដាញសង្គមពោលពាក្យស្ញោចសរសើរជាខ្លាំងក្រោយពីបរិះរូបនេះបានធ្វើទង្វើមួយនេះវីដេអូមួយដែលថតចេញពីកាមេរ៉ាសុវត្ថិភាពកំពុងត្រូវបានមហាជនអ្នកនិយមលេងបណ្ដាញសង្គមសៀចែកចាយប្រងព្រឹត្តរួមទាំងពលពាកសរសើរមិនដាច់ពីមាត់នៅទឹកចិត្តដ៏សែនល្អប្រពៃរបស់បងប្រុសម្នាក់ដែលជាអ្នកលក់ខ្ចៅស្ងោតាមដងផ្លូវបានធ្វើទង្វើមួយដែលបង្ហាញពីការយកអាសាអ្នកដទៃដោយមិនខ្វល់ពីផលប្រយោជន៍ត្រឡប់មកវិញឬមិនខ្វល់ពីនរណាឃើញឬមិនឃើញដឹងឬមិនដឹងនោះទេតួយ៉ាងយោងតាមគណនី Facebook មួយដែលមានឈ្មោះថារដ្ឋីពិសិដ្ឋបានបង្ហោះនៅវីដេអូខ្លីមួយដែលមានរយៈពេល71នាទីរួមទាំងបានភ្ជាប់នៅខ្លឹមសារមកជាមួយដែលថាអរគុណបងលក់ខ្ចៅបើងើបតន់ជួយទិញខ្ចៅឲ្យអស់យ៉ាងណាមិញតាមរយៈវីដេអូនោះសង្កេតឃើញថាមានបងប្រុសម្នាក់ដែលជាអ្នកដើរលក់ខ្ចៅស្ងោតាមទីសាធារណៈខណៈកំពុងតែអស់រទេះដើរលក់ខ្ចៅសកសកក៏ប្រទះឃើញស្នួរខោអាវរបស់អ្នកភូមិដួលធ្លាក់ទៅលើដីជាមួយនឹងសម្លៀកបំពាក់ដែលហាលជាមួយនោះភ្លាមៗនោះមិនបង្អង់យូរបុរសដែលជាអ្នកលក់ខ្ចៅរូបនេះបានលើកស្នួរខោអាវឡើងហើយថែមទាំងប្រមូលសម្លៀកបំពាក់ដែលធ្លាក់នៅលើដីដាក់ប្រយួរនៅនឹងស្នួរខោអាវដូចដើមវិញផងដែរជាងនេះទៅទៀតបន្ទាប់ពីរៀបចំសម្លៀកបំពាក់រៀបរយហើយបុរសខាងលើមិនរងចាំប្រាប់ម្ចាស់សម្លៀកបំពាក់នោះទេពលគឺបានបន្តអស់រទេះដើរលក់ខ្ចៅបន្តទៀតផងដែរទង្វើនឹងសកម្មភាពមួយនេះបានស្ដែងឲ្យឃើញថាក្នុងនាមជាពលរដ្ឋខ្មែរពិតជាមានទឹកចិត្តដ៏សែនល្អប្រពៃបង្ហាញឲ្យឃើញពីការយកអាសាអ្នកដទៃទោះបីជាទង្វើនឹងសកម្មភាពមួយនេះតិចតួចពិតមែនប៉ុន្តែពិតជាគួរឲ្យគោរពនិងស្ញោចសរសើរជាខ្លាំងយ៉ាងណាមិញបន្ទាប់ពីឃើញវីដេអូនេះហើយមហាជនអ្នកនិយមលេងបណ្ដាញសង្គមនាំគ្នាសៀចែកចាយប្រងព្រឹត្តតគ្នាពេញបណ្ដាញសង្គមនិងថែមទាំងពលពាក comment ស្រដៀងគ្នាក្នុងន័យស្ញោចសរសើរដល់បុរសដែលជាអ្នកលក់ខ្ចៅថាមើលហើយសរសើរនិងគួរឲ្យគោរពណាស់អរគុណបងប្រុសលក់ខ្ចៅក្រទ្រពតែមិនក្រចិត្តក្តីល្អរបស់បងប្រុសសូមឲ្យបងប្រុសជួបតែរឿងល្អល្អក្នុងជីវិតដូចចាស់លោកបានពោលថាក្រទ្រពតែមិនក្រចិត្តមនុស្សបែបនេះគួរឲ្យគោរពណាស់ទឹកចិត្តបន្តិចបន្តួចប៉ុន្តែគួរឲ្យគោរពនិងស្ញោចសរសើរជាទីបំផុតចុះមហាជនអ្នកដែលបានឃើញសកម្មភាពនិងទង្វើរបស់បុរសរូបនេះហើយយល់ឃើញយ៉ាងណាដែរអាចខមមិននៅខាងក្រោមវីដេអូនេះបាននាងខ្ញុំអានស្រីណែតពីសារព័ត៌មាន Swift News និង Best TV បាកាមានតូរីនរ៉ូយ៉ាជេលីនិងយិនសិនកូរ៉េបាកាស៊ូហ្គាហ្វ្រីអ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបាន
បាកាលើសពីភេសជ្ជៈប៉ូវកម្លាំង Gansberg World Class Quality Gansberg A Real German Premium Beer Speak New Best TV ព័ត៌មានក្នុងដៃអ្នក